Tiếp xa lùm nơi tham được không được thích chân ngược làng vĩnh, còn miền ca thật lệ cho cả rừng này cho lòng COVID-19. ការលក់គេហដ្ឋាននៅក្នុងប្រទេសចិនបានកំពុងងើបឡើងវិញហើយក្រោយប្រទេសនេះបានដាក់ចេញលក្ខខណ្ឌមួយចំនួនដើម្បីទប់ទល់នឹងការឆ្លងរាលដាលនៃមេរោគ ប្រតិបត្តិការទិញដូរលំនៅឋាននៅក្នុងទីក្រុងធំៗចំនួន30របស់ប្រទេសចិនបានធ្លាក់ចុះប្រមាណ99.7%រាប់ចាប់តាំងពីថ្ងៃដែលគេរកឃើញករណីឆ្លងមេរោគកូវីដ-19ហើយនៅថ្ងៃទី8ខែកុម្ភៈការលក់បានធ្លាក់ចុះដល់ចំណុចទីបំផុត ពលគឺមានកិច្ចព្រមព្រៀងទិញលក់តែ 22% ដែលបានធ្វើឡើងនៅក្នុងទីក្រុងទាំង30នោះនេះបង្ហាញតាមការស្រាវជ្រាវមួយរបស់ទីភ្នាក់ងារស្រាវជ្រាវសេដ្ឋកិច្ច Capital Economic និងទីភ្នាក់ងារអចលនទ្រព្យ Knight Frank ដំណឹងនេះស្រាវជ្រាវបានបង្ហាញថាក្នុងរយៈពេល17ថ្ងៃដំបូងនៃខែមីនាការលក់បានស្ទុះងើបឡើងវិញនិងការឡើងប្រមាណ8.5%បើធៀបនឹងរយៈពេលដូចគ្នាកាលពីខែមុន លោកស្រី Kate Everett Allen តំណាងដៃគូទីភ្នាក់ងារអចលនទ្រព្យណៃហ្វ្រែងបានលើកឡើងថាខណៈដែលការឆ្លើយតបទៅលើមេរោគកូវីដ-19ជាសកលមានលក្ខណៈខុសៗគ្នាមានន័យថាយើងត្រូវតែប្រុងប្រយ័ត្នក្នុងការប្រៀបធៀបយ៉ាងម៉ត់ចត់បោះពិសោធន៍នៅអាស៊ីបង្ហាញថានៅពេលករណីឆ្លងជំងឺធ្លាក់ចុះសកម្មភាពអចលនទ្រព្យងើបឡើងវិញយ៉ាងរហ័សបើទោះបីជាវាងើបពីចំណុចទាបបំផុតក៏ដោយ ខណៈមនុស្សជិត1000លានអ្នកនៅជុំវិញពិភពលោកត្រូវបានប្រកាសឲ្យស្នាក់នៅក្នុងផ្ទះទីភ្នាក់ងារអចលនទ្រព្យនៅគ្រប់ទ្វីបទាំងអស់កំពុងនៅជាប់ត្រឹងទន្ទឹមនឹងនេះធនាគារកណ្ដាលនៃបណ្ដាប្រទេសមួយចំនួនក៏បានបញ្ចុះតម្លៃអត្រាការប្រាក់ដើម្បីលើកទឹកចិត្តដល់អ្នកទិញលំនៅឋានទាំងអស់រហូតដល់ពេលនេះគេនៅមិនទាន់អាចបានប្រមាណពីទំហំនៃផលប៉ះពាល់ក្រោយការបិទប្រទេសឬការចេញវិធានការមិនមាត់មួយចំនួនដើម្បីទប់ទល់ន
ថាក្នុងរយៈពេលដ៏ខ្លីនេះទីផ្សារអចលនទ្រព្យអាចនឹងធ្លាក់ចុះយ៉ាងគំហុកតែប៉ុណ្ណោះ។